បាទអនុញ្ញាតសូមគោរពនិងសូមជម្រាបសួរចំពោះអតិថិជនអរគុណបាទថ្ងៃនេះដែរខ្ញុំបានមានគាវីស្តូមួយគ្រឿងមកឆ្នាំ2001បាទពណ៌លឿងបាទឯកសារគ្រប់បាទដែលមានស្លាកលេខបាទនំពេញបាទ 2RG បាទឬ 2RZ 5814បាទម៉ាស៊ីនធំប្រអប់លេខធំបាទពណ៌លឿងពណ៌ស្រស់ស្អាតមែនទែនមកលឿងខ្ចីઅનેលឿងខ្ចីញញមកជាងខ្ចីញញតែម្ដងបាទជាប្រភេទឡានរបស់គៀមកក្រុមហ៊ុនគៀដែលមុននឹងចេញ morning បាទគៀវីស្តូបាទគៀវីស្តូហ្នឹងគៀ morning បាទជាប្រភេទឡានដែលស៊ីសាំងតិចបាទ100គីឡូចំណាយសាំងតែ4លីត្រទេបាទឡាននេះផងដែរបាទគឺមិនលំបាកទេបងប្អូនយកទៅប្រើត្រូវឡើងឈៀកគឺបងគុណផ្លូវទេបាទនេះបាទគុណផ្លូវ2020បងរួចបាទឈៀកនេះកំណត់នៅថ្ងៃទី25ខែ9 2022បាទខ្ចីញញតែម្ដងឡាននេះបាទគាវីស្តូបាទ01ទឹកថ្នាំស្រស់ស្អាតទឹកដាច់ស្អាតមួយជុំតែម្ដងបាទខាងក្នុងគឺនៅកម្មញ្ញស៊ីនទាំងអស់តែម្ដងបាទខ្ញុំបាទធ្វើការ live លម្អិតឲ្យបងប្អូនទស្សនាមិនឲ្យធ្វើឡាននេះលាក់លៀម live លាក់លៀមអីទេបាទគឺថាសាច់ដាច់ស្អាតមានទឹកមានច្រេះអីទេបាទសូមទស្សនាមើលណាបងប្អូនចំពោះអតិថិជននៅឆ្ងាយនៅបណ្ដាខេត្តអីបាទអាចមើលហើយពេញចិត្តទេបាទ 80% ហើយបាទខលមកណាត់មកមើលនៅទីតាំងនៅផ្ទះសម្បត្តិនៅភ្នំពេញផ្ទាល់តែម្ដងបាទបូរីកំពង់3បាទកម្មញ្ញស៊ីនទាំងអស់បាទអប់លេខធំឡាននេះបាទអប់លេខធំអត់មាន OD បាទ Overdrive ម៉ាស៊ីនត្រជាក់ល្អណាស់ឡាននេះបាទម្យ៉ាងទៀតជិះឆ្ងាយអត់ឡើងកម្ដៅទេបាទម៉ាស៊ីនធំអប់លេខធំបាទលួយនៅខ្ចីញញទាំងអស់ហ្នឹងបាទតូចមែនតែខាងក្នុងមើលទៅវាបើកទ្វារចូលមកទលាយចំណងបាទតម្លៃប្រហែលម៉ូតូឥឡូវរដូវភ្លៀងបាទភ្លៀងរហូតបាទភ្លៀងរហូតបាទអញ្ចឹងតម្លៃប្រហែលម៉ូតូយើងគួរតែជ្រើសរើសឡានដែលជិះមានផាសុខភាពបាទអត់ត្រូវតែភ្លៀងអត់ក្តៅបាទជិះបានគ្នាច្រើនបាន4នាក់5នាក់សាច់ដែកបាតនៅស្អាតហ្មងមកខ្ចីញញហ្មងបាទឡានអត់មានពុកមានច្រេះទេបាទសាច់ដែកឡាននេះបងប្អូនយកទៅប្រើគឺអត់មានត្រូវធ្វើអីបន្ថែមទេបាទអត់ធ្វើអីទាំងអស់តែម្ដងមកម៉ាស៊ីនត្រជាក់ល្អហើយអប់លេខចូលលេខស្រួលតែនបាទបានស្លាកលេខទូបានស្លាកលេខទូសទាំងឡងឡាននេះ2RG RZ 5814បាទចំពោះជំនាញស្តុកក្រោយនៅចេញលេខអស់បាទភ្លៀងហុកអីវាក្តៅហុយផ្សែងនេះដល់អត់មានហានិភ័យចំពោះយើងជិះឡាននេះណាមួយផ្សេងសាំងទៀតឡាននេះបាទបងប្អូនធ្វើ
ការជិតឆ្ងាយឬចំពោះអ្នកមីងក៏ទៅផ្សារឬបងស្រីផ្សារដឹកកូនទៅរៀននេះណាមិនខកអំណងនេះទីសងតិចណាអនុនេះបាទសាប់ដៃគ្នានងឡើយពុកច្រេះមានហ្មងឡាននេះបាទផ្សេងញ៉ាំទាំងអស់តែម្ដងមានច្រេះទេបាទបងប្អូនអរគុណបាទឬខ្ចីញញតែម្ដងបាទនេះដល់ទលាយខាងក្រោយយើងដាក់អវាយអវ៉ាន់បានច្រើនទៀតបាទស្អាតអស់ឡានមកពេញចិត្តបានមើលការ live របស់ខ្ញុំបានពេញចិត្តបាទខលមកបាទតាំងមើលបាទតម្លៃនឹងលេខទូរស័ព្ទទាំង3ប្រព័ន្ធខ្ញុំបានសរសេរនៅក្រោមវីដេអូនេះបាទជំទាក់ជនដែលចង់បានពណ៌លឿងមួយឆ្នាំ01ហើយស្លាកលេខអក្សរទៀតបាទបាទក្រោបម៉ាស៊ីនឬក៏ក្រោបកលិតក្រោបម៉ាស៊ីននេះបាទអត់មានពុកអត់មានច្រេះអីទេបាទឡានមុខក្រោយអត់បុកឡាននេះបាទអត់បុកប៉ះអីនេះឡានបាទម៉ាស៊ីននេះ smooth អត់មានសើមអត់អីទេប្រើមកប៊ិនបាទប្រើមកប៊ិនបាទមិនមែនប្រើដងគោដូចឆ្នាំ99នេះស្រូដែលមិនទាន់ពេញឆ្នាំបាទនេះមកប៊ិនបាទអញ្ចឹងខ្ញុំបានលំអិតជូនបងប្អូនអស់ហើយបាទ80ចូល90ហើយអញ្ចឹងបងប្អូនមានចំណាប់អារម្មណ៍មកក្រោយមកបាទអរគុណច្រើនចំពោះបងប្អូននិងអតិថិជនដែលបានចំណាយពេលតាមដានការ live លំអិតរបស់ខ្ញុំបាទដើម្បីទិញឡានបានលើ Kia Visto ឆ្នាំ2001នេះបាទអរគុណច្រើនបាទសូមបញ្ចប់ត្រឹមនេះនិងសូមជម្រាបលាបាទ